ម័យ3នាក់ក្នុងចំណោមមនុស្ស10នាក់ត្រូវប៉ូលីសសិង្ហបុរីចាប់ខ្លួនពាក់ព័ន្ធនឹងការលាងលុយកខ្វក់និងរបអូសទ្រព្យសម្បត្តិ736លានដុល្លារទ្រព្យសម្បត្តិប្រហែល1000លានដុល្លារសិង្ហបុរីឬក៏ស្មើនឹងប្រមាណ736លានដុល្លារអមេរិករួមទាំងទ្រព្យសម្បត្តិយានជំនិះទំនិញប្រណិតនិងដុំមាសត្រូវបានរបអូសនៅក្នុងការវាយឆ្មក់របស់ប៉ូលីសដ៏ធំបំផុត1របស់ប្រទេសសិង្ហបុរី ចំពោះបົດរបើលៀងលួយក៏ខ្វក់ក្នុងការឆោបបងមនុស្ស១០នាក់ដែលមានអាយុចន្លោះពី31ឆ្នាំទៅ44ឆ្នាំត្រូវបានចាប់ខ្លួននៅយប់ថ្ងៃពុធទី16ខែសីហាអ្នកទាំងនោះមានសញ្ជាតិកម្ពុជាស៊ីមតូគីចិននិងនីវ៉ាណូអាទូ ច្បាប់12អ្នកផ្សេងទៀតកំពុងស៊ើបអង្កេតគណៈមនុស្ស8អ្នកផ្សេងទៀតកំពុងត្រូវបានប៉ូលីសតាមចាប់ខ្លួនប៉ូលីសសង្គមបរិយបានបង្ហាញថាជនសង្ស័យទាំងនោះបានប្រើប្រាស់ឯកសារក្លែងក្លាយដើម្បីបញ្ជាក់ប្រភពនៃមូនិធិនៅក្នុងកិច្ចណៃធនធានធានាសង្គមបរិយតាមរយៈការស៊ើបអង្កេតយ៉ាងទូលំទូលាយរួមទាំងការវិភាគរបាយការណ៍ប្រតិបត្តិការគួរឲ្យសង្ស័យប៉ូលីសបានកំណត់អត្តសញ្ញាណជនបរទេសមួយក្រុមដែលសង្ស័យថា មានជាប់ពាក់ព័ន្ធក្នុងការលាងលុយពីសកម្មភាពឧក្រិដ្ឋកម្មរបស់ពួកគេនៅបរទេសសកម្មភាពទាំងនេះរួមមានការបោកប្រាស់និងលបាយអនឡាញមន្ត្រីជាង400នាក់មកពីនាយកដ្ឋានកិច្ចការពាណិជ្ជកម្មនាយកដ្ឋានស៊ើបអង្កេតឧក្រិដ្ឋកម្មបញ្ជាការប្រតិបត្តិការពិសេសនិងនាយកដ្ឋានស៊ើបការប៉ូលីសបានវិលឈ្មោះក្នុងពេលដំណើរគ្នានៅទីតាំងជាច្រើននៅទូតទាំងប្រទេសសហបូរីកាលពីថ្ងៃអង្គារទី15ខែសីហាកន្លងទៅ ពលិករបអស់បានអចលនៈទ្រមចំនួន94និងរទុនសេរីតម្រឿបចំនួន50គ្រឿងដែលមានតម្លៃប៉ាន់ស្មានសរុបចំនួនជាង815លានដុល្លារសហបូរីព្រមទាំងគ្រឿងអលង្ការនិងស្រាថ្លៃថ្លៃជាច្រើនផងដែរពលិករបានទទួលអគន័យធនធានធាការដែលពាក់ព័ន្ធជាង35ដែលមានសមតុលប៉ាន់ស្មានសរុបជាង110លានដុល្លារសហបូរីផងដែរសាច់ប្រាក់រួមទាំងរូបបុយ្យប័ណ្ណបរទេសសរុបជាង23លានដុល្លារសហបូរី កប៉ុងនិងនាឡិកាប្រណីតឧបករណ៍អេលិចត្រូនិកដូចជាកុំព្យូទ័រនិងទូរសាព្ទដៃគ្រឿងអលង្ការមាសនិងឯកសារពាក្យប៉ុននិងទ្រព្យសម្បត្តិមួយចំនួនត្រូវបានរឹបអូ។យោងតាមប៉ូលីសបរិសុទ្ធជំនឿគតិភ័យចំនួន3នាក់ត្រូវបានចាប់ខ្លួន។បរិសុទ្ធទី1អាយុ41ឆ្នាំត្រូវបានរកឃើញថាមានលិខិតឆ្លងដែនបរទេសដែលគេជឿថាចេញដោយប្រទេសចិន។ប៉ូលីសរឹបអូបានលុយជាង77,500ដុល្លារសហរដ្ឋអាមេរិកនិងរូបបិយបានបរទេសផ្សេងទៀត។ ឧបករណ៍អេលក្រូនិកកំបុំនិងនាឡិកាទំនើបគ្រឿងអលង្ការនិងបានចេញដេការហាំខុតលើទ្រព្យសម្បត្តិមួយចំនួននិងយានយន្តដែលមានតម្លៃជាង76លានដុល្លារសហបូរីពលិកក៏បានបង្កកគណនីធនធានគីពពួនចំនួន3ដែលមានសមតុលសុរមជាង2ក្បៀស4លានដុល្លារសហបូរីបរិះនេះនឹងត្រូវចោប្រក័ងពីប័ត្រប្រើប្រាស់ឯកសារคล้ายៗតាមមាត្រា471ផ្ដន់ទីតូតាមមាត្រា465នៃក្រមព្រហ្មទណ្ឌ ចំណាយបរោះជនជាតិខ្មែរអាយុ33ឆ្នាំត្រូវបានគេរកឃើញថាមានលិខិតឆ្លងដែនបរទេសផ្សេងទៀតដែលគេជឿថាចេញដោយប្រទេសចិននិងសាធារណរដ្ឋដូមីនីកែនប៉ូលីសរឹបអូសបានលុយចិត្ត6សែនដុល្លារសហរដ្ឋននិងរូបបៃតងបរទេសមួយចំនួនគ្រឿងអលង្ការនាឡិកាប្រណីតឯកសារអំពីទ្រព្យសម្បត្តិនិងឧបករណ៍អេឡិកត្រូនិកនិងចេញដែកាហាំខុតលើទ្រព្យសម្បត្តិនិងយានយន្តចំនួន3គ្រឿងតម្លៃប៉ុន្មានជាង12ក្បៀស6លានដុល្លារសហរដ្ឋ បុលីក៏បានបង្កកិច្ចនៃធានាធានាពាក់ព័ន្ធចំនួន2ដែលមានសមតុល្យសរុបជាង28,000ដុល្លារសហបូរីក្នុងរូបិយប័ណ្ណបរទេសផ្សេងទីន។បរិបទទី3អាយុ31ឆ្នាំក៏ត្រូវបានរកឃើញថាមានលិខិតឆ្លងដែនបរទេសដែលគេជឿថាចេញដោយប្រទេសចិន។ ប៉ូលីសរបស់បានលុយជាង60ម៉ឺនដុល្លារសហបូរីនឹងរូបបៃប័ណ្ណបរទេសមួយចំនួនឧបករណ៍អេលិចត្រូនិកតបូមនិងនាឡិកាទំនើបគ្រឿងអលង្ការនិងវាន់ចਿੰដឹកាហាំខុតយានយន្តពីរគ្រឿងដែលមានតម្លៃជាង58ម៉ឺនដុល្លារសហបូរីបន្ថែមលើនេះប៉ូលីសក៏បានបង្កកកណេន័យធនគារពាណិជ្ជចំនួន8ដែលមានសមតល់សរុបជាង10លានដុល្លារសហបូរីនឹងរូបបៃប័ណ្ណបរទេសផ្សេងទៀត ជាប្រ빗ទូរទស្សនិកជនរបស់ SBMGT មេត្រីគួរបញ្ជាក់ផងដែរថាការសិពអង្កេតរបស់ប៉ូលីសកំពង់បន្តហើយទ្រពសម្បត្តិសកម្មជាច្រើនទៀតអាចនឹងត្រូវបានរឹបអូសបន្តបន្ថែមទៀត